ើមលោកក៏ប្រកួតដែរទៅចាញ់គេរបស់គេចំនួន7ដងលោកចុងក្រោយជាមួយនឹងកីឡាករថៃលទ្ធផលឈ្នះបន្ទុកស្រីលំក្រោយគ្រប់គ្រងតាមប្រវេនប្រាំរៀងវត្តជាដែរគ្រប់បង្ហាញគឺលោកយ៉ាងម៉ាក់នៅលោកសាធំស្ថិតនៅក្នុងតារាកម្រៃមិត្តនៃសមាគមកីឡាប្រដាល់ប្រជុំមហាទេអរិយធម៌ទូកអ្នកជឿបាទគឺជាប្រព័ន្ធសុខាភិបាលសុខាភិបាលជូនតាមការប្រកួតគូរតាមប្រាក់ទៀតមានចំនួន54គីឡូក្រាមតាមបាននេះពុកគោរបស់អខោគីឡូជាទៀតអរងបងឯកបទគីទីនេះមានរបស់តាមគូរនេះគណៈស្វាគមន៍មកកាន់ការប្រកួតគុំពិសេសគុំថ្មីតាមប្រាក់លៀនខាងកាត់ក្រៅមានកីឡាករមង្គលក្រហមសវិញតាមពីមង្គលខៀវបាទប្រកួតនេះ3នឹងគេចាឡើងតាមគុំមួយមួយទីកំពុងតែជិះសុំលឡើងចាក់ជើងចុះគាត់កាត់ក្រៅពីកីឡាករកំពុងមកលៀនចាឡើងមួយទីចាប់គាត់កាន់ក្រៅពីខោសិលមង្គលភិវជ្រុងជើងសាច់តាមចូលមួយមួយហើយបាក់ចៃទៅទេហើយក៏គាត់បានមួយជើងទៀតពីកន្លែងខោមង្គលភិវតាមមកពីក្លឹបតលៃដំរីមានក្រិតចរន្តចន្ទរមានមួយគាត់កាន់ក្រៅសងមួយយ៉ាងមួយគាត់ក្រៅគាត់មួយទៀតចាំមកជើងជួយពីខោសឡុងចាមកមកនេះមិនទាន់បានបញ្ចេញអាវុធនៅឡើយទេកំពុងតែស្ទឹកស្ទុកគាត់កាត់ក្រាំសងរៀងខ្លួនអីយ៉ូយអមតាចាសម្រួលមកចាំការមានទេចាលោកគនីមកប្រកាសប្រកួតជាបន្តតែមួយគាត់ក្រោមមិនខ្លួនគាត់មកជើងទៀតចូលកលៀនក្អមតរឹកមួយពីកណ្ដាលកោផលស៊ីឡង
ហើយបាទរំទះជើងរបស់